បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងវិលត្រឡប់មកជួបខ្ញុំម្ដងទៀតការធ្វើនៅដំណើរឆ្នោតយន្តនៅថ្ងៃទី11ខែ1ឆ្នាំ2026មកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការលេងសងសនាទាំងអស់គ្នាបន្តទៀតផងដែរហើយនេះគឺជាលទ្ធផលការប្រជុំសមាញ់វេលាម៉ោង6:30នាទីល្ងាចពុកម៉ែបងប្អូនទាំងអស់គ្នាកាលពីថ្ងៃទី10ខែ1ឆ្នាំ2026មកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការទស្សនាដូចគ្នាអ្នកខ្លាត់បាក់អត់បានមើលលទ្ធផលក៏មើលលទ្ធផលខាងត្រង់ផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាបានលទ្ធផលសាមញ្ញហើយឥឡូវយើងក៏លេខទៅមើលនៅតម្រុយថ្ងៃទី11ខែ1ឆ្នាំ2026មកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការលេងសងសនាទាំងអស់គ្នាបន្តទៀតផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលថ្មីដើម្បីតាមដាននៅដំណើរខ្ញុំបាទជារៀងរាល់ថ្ងៃកុំភ្លេចចុចសញ្ញារូបកណ្ដឹងចុច Subscribe ចុចជាវ Comment លេខ168ក្រោមវីដេអូនិងជួយចុចសញ្ញាមេដៃ Like ឡើងលើទាំងអស់គ្នាម្នាក់មួយផងដែរបាទហើយលេខទៅថ្ងៃនេះលេខអុកខ្ទង់គឺមានចំនួន2ខ្ទង់គឺមានខ្ទង់10ក៏ដូចជាខ្ទង់60បាទខ្ទង់10គឺមានចំនួន2គ្រាប់បាទគឺមានលេខ11និងលេខ19សម្រាប់ខ្ទង់60របស់យើងវិញគឺមានចំនួន3គ្រាប់បាទមាន61 63និងលេខ66ពុកម៉ែបងប្អូនទាំងអស់គ្នាបាទ11គូនឹង66ចឹងលេខត្រឡប់ខ្ទង់10និងខ្ទង់60នោះមានដូចជាលេខ91 16និងលេខ36ពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះលេខតូចនៅថ្ងៃនេះផងដែរបាទនេះឯងចំណែកលេខធំរបស់យើងគឺមានចំនួន2គ្រាប់បាទលេខធំទី1គឺមានដូចជាលេខ617ពុកម៉ែបងប្អូនទាំងអស់គ្នាលេខអចគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទដឹងលេខធំមកចុងក្រោយលេខ2នោះគឺលេខគូតែម្ដងពុកម៉ែបងប្អូនគឺ949មកលេខគូចឹងលេខហ្នឹងគឺល្អនៅក្នុងម៉ោង6:30នាទីយប់បាទគឺ949ណាពុកម៉ែបងប្អូនទាំងអស់គ្នារីឯចំណែកឯ617ល្អនៅក្នុងម៉ោង4:30នាទីល្ងាចពុកម៉ែបងប្អូនទាំងអស់គ្នាអាចយកទៅធ្វើការលេងសងសនាងបានគឺឆ្នោតយួនតម្រុយនេះគឺធ្វើការលេងសងសនាងមានរយៈពេល3ម៉ោងបាទគឺមានម៉ោង1:30នាទីថ្ងៃត្រង់ម៉ោង4:30នាទីល្ងាចនិងម៉ោង6:30នាទីយប់ផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងស្រឡាញ់ម៉ោងមួយណាគឺពុកម៉ែបងប្អូនអាចលេងម៉ោងមួយនឹងបានវីដេអូគឺមានតែប៉ុណ្្នឹងមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការលេងសងសនាងបាទគ្រប់លាបាយទាំងអស់គ្នាផងដែរបាទ